សួស្តីបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងជាប្រភេទ contour stick គឺខ្ញុំពិតជា highly recommend ជាមួយនឹង brand របស់ Fenty មួយនេះតែម្ដងគឺងាយស្រួលប្រើជាពិសេសបងប្អូនដែលគាត់អត់សូវចេះ contour ក៏ប្រើជាមួយនឹងជាប្រភេទ contour stick នេះបានដែរនិយាយទៅគឺងាយស្រួលប្រើតែម្ដងហើយពណ៌ដែលបងប្អូនកំពុងកាន់នេះបងអាចប្រើបានគ្រប់សម្បកស្បែកឥឡូវនេះចូលមកមើល care review តែម្ដងទៅសម្រាប់បងប្អូនដែលគាត់អត់សូវចេះ contour អាចមើលតាមវីដេអូនេះបានយើងគ្រាន់តែយក contour stick យើងមកអូសលើឆ្អឹងថ្ពាល់ឬក៏ក្នុងច្រមុះអីហើយយើងយកជក់មក blend blend រួចជាការស្រេចឬក៏បងប្អូនដែលគាត់ចង់បានជាមួយទម្រង់មុខពីរយើងគូតាមថ្គាមយើងហើយយកជក់មក blend blend តោះមកយើងចង់បាន highlight យើងដាក់គូ highlight ពីលើទៅគឺ make up តិចតួចគឺស្អាតជាការស្រេចតែម្ដងហើយចេញរីស្រាមកគឺឃើញយើងពីបែបធម្មជាតិស្អាតពិតពិតហ្មងចូលមកដល់ការ review ទី2សម្រាប់ contour នេះគឺយើងមានតាមសម្បកស្បែកបងប្អូនដែលគាត់ចង់បានអាចធ្វើការ cheat តាម page បានដើម្បីមើលពណ៌ឥឡូវយើងចូលមកមើលការ review យើងបន្តទៀតនិយាយទៅ contour នេះគឺថាងាយស្រួលហ្មងសម្រាប់បងប្អូនដែលគាត់អត់សូវចេះ contour អីក៏មើលវីដេអូនេះចេះតែម្ដងបន្ទាប់មកបងប្អូនដែលគាត់ចង់ដាក់ highlight យើងដាក់ពីលើជើងធ្វើបែបនេះមកគឺឃើញថាមុខយើង glow glass skin តែម្ដង Fenty Beauty នេះក៏យើងប្រើបានពេញទៅមុខដែរគឺឃើញមុខយើងឡើងស្អាតហ្មងពេលដែលយើងប្រើហើយបងប្អូនដែលគាត់ត្រូវការជាមួយនឹង contour ហើយនឹង highlight នេះគឺអាចធ្វើការកម្មង់បាននៅបានមាន stock ស្រាប់អរគុណច្រើន។